សូមគោរពអនុញ្ញាតពីសំណាក់ព្រះតេជគុណបងប្អូនប្រុសស្រីទាំងអស់ដែលកំពុងតែតាមដានឲ្យខ្ញុំប្រកាសអធិភាពក៏សូមធ្វើការបង្ហាញពីទិដ្ឋភាពការធ្វើដំណើរដើម្បីឆ្លុះបញ្ចាំងពីភូមិមួយទៅភូមិមួយព្រឺប្រូចអរាវិជ្ជាប្រដិតយកទិដ្ឋភាពរហ័យរហ័តភូមិស្រុកតាំងចិត្តដែលមានប្រជាប្រិមិត្តព្រឺប្រូចអរាម៉ែបងប្អូនខ្មែរយើងរស់នៅអាស្រ័យនៅតាមបណ្ដាភូមិនីមួយនីមួយឯក្នុងនោះក៏មានភូមិដីក្រហមនិងភូមិបងរាយចាស់និងបងរាយថ្មីដែលខ្ញុំប្រកាសណាព្រមទាំងប្រសង់ក៏និមន្តទៅទីផ្សេងផ្សេងក៏ឆ្លៀតផលិតយករូបភាពនេះដើម្បីបង្ហាញចែករំលែកពីភូមិសាស្ត្រនៃបណ្ដាដែលបងប្អូនកំពុងតែទស្សនានេះហើយការធ្វើដំណើរនេះចាញ់កលគឺការប្តេជ្ញារូបភាពនៅក្នុងរថយន្តសត្រូវចូលដែលកំពុងបោទៅខាងមុខដើម្បីឈ្ពោះទៅទីកោដៅក៏យករូបភាពទាំងអស់នេះសូមផ្ញើដល់ប្រតិជនពុកម៉ែបងប្អូនយើងដែលនៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីជាពិសេសនៅឯនីសមុទ្រដែលនៅឯប្រទេសឆ្ងាយឆ្ងាយដែលគាត់មានស្រុកនៅទីនេះគាត់ក៏មានក្តីនឹករលឹកអាឡោះអាឡៃនៅទីកំណើតរបស់គាត់ជាពិសេសគឺបងប្អូនភូមិដីក្រហមបងរាយចាស់បងរាយថ្មីនេះគាត់ភាគច្រើនគាត់ប្រកបកិច្ចការងារនៅឯទីក្រុងភ្នំពេញទៅប្រកបកិច្ចការងាររកស៊ីទទួលទាននៅទីនោះមួយចំណែកទៀតនោះក៏ទៅប្រកបកិច្ចការងារនៅឯទីក្រុងព្រៃនគរផងដែរលោកថាវីដេអូរូបភាពទាំងអស់នេះចែករំលែកដល់ពួកគាត់ផងដែរវីដេអូដែលកំពុងតែផ្ដិតយករូបភាពនោះគឺស្ថិតនៅភូមិដីក្រហមនៅឡើយទេព្រោះថាភូមិដីក្រហមព្រោះថាភូមិដីក្រហមនោះមានបងប្អូនខ្មែរផងចិនផងបងប្អូនយួនផងខ្ញុំប្រកាសណាបានថ្ងៃ8មិញជ្រាបដឹងទាំងអស់ទេតែបានដឹងខ្លះខ្លះដើម្បីសម្រាប់ចែករំលែកបង្ហាញដល់ព្រះតេជគុណពុកម៉ែបងប្អូនទាំងអស់ដែលបានជ្រាបដល់សូមការអធិប្បាយនៅពេលនេះឃើញថាតាមដងផ្លូវផ្ទះបងប្អូនខ្មែរយើងនឹ
កអនុសាវរីយ៍ប្រកបកិច្ចការងារពីសម័យទៀនផ្លាស់ទៅលក់ដូរជាកម្មជួយដូរទឹកផ្លាស់ទៅក៏ស្រែចំការដំណាំដំដោះខាងមុខផ្ទះក៏មានដំណាំហុកផ្លែការដើមឈើជាការលម្អតាមផ្លូវឃើញថាផ្ទះក៏មានជាផ្ទះថ្មសសរឥដ្ឋបងប្អូនខ្លះក៏គាត់មិនទាន់ធូរធារគាត់នៅផ្ទះស្លឹកផ្ទះអីចឹងតែឥឡូវនេះវាស្រួលផងដែរដោយបានរដ្ឋអំណាចក៏ជួយផងក្នុងការឲ្យលុយដើម្បីធ្វើជាកសាងជាផ្ទះកសាងផ្ទះទៅសម្រាប់ដល់ជនក្រីក្រផ្ទះស្លឹកឲ្យដាច់ក្រីក្រគឺគេឲ្យពួកបងប្អូនដែលមានគេមិនឲ្យទេអញ្ចឹងនេះគឺបានមកដល់ភូមិចុងភ្នោឯងចុងភ្នោប្រធានបកកណ្ដាលមិនបានសរសេរនៅលើក្នុងរូបភាពនោះទេដោយប្រៃតែច្រើនពេកហើយពេលនេះបានមកដល់ព្រំប្រទល់ភូមិបងរាយចាស់មកដល់ភូមិបងរាយចាស់ដែលជាភូមិមួយស្ថិតនៅក្នុងចំណោះវត្តបងរាយចាស់តែម្ដងបងប្អូនកំពុងតែទស្សនានេះតាមដងផ្លូវក្នុងការបំពាក់នៅពន្លឺភ្លើងនៅពេលរាត្រីភ្លឺតាមដងផ្លូវនេះហើយផ្លូវនេះកសាងមកដោយសទ្ធីត្រំបេបណ្ឌិតជគុណពុកម៉ែបងប្អូននៅក្នុងខេត្តរបស់យើងតែងតែលឺគឺផ្លូវនេះគឺលោកជាអ្នកកសាងជាអ្នកស្ថាបនាផ្លូវនេះឃើញថាស្រួលតែវាទូចបន្តិចឡានបើកមួយហ្នឹងឃើញពេញផ្លូវហើយឡានធំធំបើកដូចជាឡានដឹកត្រីដឹកគ្រឿងសំណង់ហ្នឹងផ្លូវភាសាឡានធំធំហើយភូមិបងរាយចាស់នេះទៀតភូមិមួយដែលមានការស្ថាបនានៅព្រះពុទ្ធរូបអង្គធំដោយសទ្ធាជ្រះថ្លារបស់លោកសទ្ធីត្រំបេនេះតែម្ដងកសាងធំណាសម្រាប់ចិត្តទីបូជារបស់ពុទ្ធបរិស័ទគ្រប់ចតុទិសដែលមកចូលមកថ្វាយបង្គំបូជាហើយក៏ផលិតយករូបភាពដើម្បីបង្ហាញចែករំលែកដល់អ្នកដែលមិនបានមកគាត់បានមកគាត់បានបំពេញបុណ្យផងឃើញថាព្រះពុទ្ធរូបស្រស់ស្អាតមែនទែនធំធំបាច់ដោយលំអជាបែបខ្មែរពេលនេះបានមកដល់វត្តបងរាយចាស់ហើយវត្តបងរាយចាស់បងប្អូនឃើញនេះគឺជារបងរបងវត្តបងរាយចាស់បាច់ទៅដោយ
វប្បធម៌ខ្មែរតាមប្រាង្គប្រាសាទនីមួយនីមួយយកក្បាច់យកមកឆ្លាក់ចាក់ជាពុំឲ្យបិទរបងបញ្ជាក់ថាវប្បធម៌នៅដែនដីខ្មែរក្រោមយើងអាស្រ័យទៅលើវត្តអារាមតាំងពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់កម្មវិធីបន់ផ្សេងៗទៀតដែលជាប្រការណាមិនរាប់អស់ហ្នឹងគឺស្ថិតនៅក្នុងវត្តអារាមជាអ្នករក្សាការពារនៅទំនៀមទម្លាប់ទាំងអស់នោះទោះបីជាយើងបានធ្វើទាំងអស់ក៏ពិតមែនតែក៏យើងនៅរក្សាដើម្បីឲ្យស្គាល់តម្លៃពីដូនតារបស់ផងយើងចំពោះតម្លៃនៃការរក្សានៅវប្បធម៌របស់ដូនតាក៏អាស្រ័យមានប្រសង់ព្រមទាំងពុទ្ធបរិស័ទរបស់ផងយើងដែលជាអ្នកជួយជ្រោមជ្រែងផងដែរបើមានតែប្រសង់ហើយនឹងមានការឧបត្ថម្ភពីពុទ្ធបរិស័ទក៏លំបាកដែរអ្នកដូច្នេះហើយបានជាប្រសង់ហើយនឹងពុទ្ធបរិស័ទក៏អាស្រ័យគ្នាទៅវិញទៅមកអត់មួយណាក៏មិនបានដែរតែពេលនេះយើងចូលមកដល់ភូមិអូមិនទាន់ផុតទេតិចទៀតបានផុតដល់ភូមិបង្កាយចាស់ទីដល់ព្រំពុទ្ធលភូមិថ្មីហើយជូនឈិនជើងជូនដល់ភូមិបង្កាយថ្មីបញ្ជាក់ប្រាប់ថាខ្ញុំប្រកាសថាធម៌ភាពនឹងសរសេរទៅតាមឈ្មោះភូមិដែលគាត់បានសរសេរដែរមិនបិចបានជាបង្កាយចាស់សរសេរបង្កាយចាស់ហើយដល់បង្កាយថ្មីសរសេរបែបបងហើយងោចិនរស្អីទៅវិញអាស្រ័យទៅលើតាមវត្តដែរហើយនេះគឺជាខ្លងខេតនៃវត្តបង្កាយថ្មីបង្កាយថ្មីដោយសារតែមានថ្មីមានចាស់ចឹងសារតែចំណុះគឺជាព្រះមិត្តពុទ្ធបរិស័ទយើងក៏រស់នៅច្រើនអញ្ចឹងកើតជាវត្តថ្មីមួយទៀតទៅសូមអរគុណ